បាទសូមស្វាគមន៍មកកាន់ YouTube Channel របស់វេស្ណាថ្ងៃនេះខ្ញុំសូមលើកយកសំណេរតែងសេចក្តីបែបបញ្យលក្រុមធានាបថាសំឡោឆ្ងាញ់ដោយសារគ្រឿងគ្រួសាររុងរឿងដោយសារប្រពន្ធដើម្បីឲ្យដឹងខ្លឹមសារយ៉ាងណានោះសូមហុងចាំតាមដាននៅការបញ្យលរបស់ខ្ញុំបាទដូចតទៅធានបទទី15សុភាសិតមួយពោលថាសំឡោឆ្ងាញ់ដោយសារគ្រឿងគ្រួសាររុងរឿងដោយសារប្រពន្ធចូលស្រែបំភ្លឺបាទខ្ញុំសូមធ្វើការបញ្ជូននៃអធិរូបឬនីចំឬក្រមជាការប៉ុណ្ណាការដាំស្លគឺជាសិល្បៈមួយតាក់ទងទៅនឹងរសជាតិដើម្បីឲ្យម្ហូបកាន់តែឆ្ងាញ់នោះពិតជាចាំបាច់ណាស់នៅការផ្សំគ្រឿងគ្រប់ប្រភេទដូចជាអំបិលស្ករប៊ីចេងខ្ទឹមម្រេចបន្លែបន្លុកឡាក់គេមិនអាចយកគ្រឿងមួយមុខទៅស្លឲ្យឆ្ងាញ់បានឡើយតរតែយកគ្រឿងទាំងនោះផ្សំបន្តិចលាយគ្នាទើបចេញជារសជាតិដ៏ជក់មាត់បានបើសុំកលិយមើលនៃអថានរូបបើសុំទោះសុំកលិយមើលនៃអថបតិរូបឬនៃចំវិញម្ដងដោយឡែកតាមរយៈសុភាសិតនេះគេចង់សំដៅថាសម្លឆ្ងាញ់ធៀបទៅនឹងគ្រួសាររុងរឿងរីឯគ្រឿងគឺប្រៀបបានទៅនឹងប្រពន្ធក្នុងន័យនេះបានន័យថាគ្រួសារមិនមែនអាងដែលខ្លួនជាប្តីចេះតែធ្វើតាមអំពើចិត្តនោះឡើយតើតែមានការចូលរួមពីភរិយាដែរទើបសុខសានប្រពន្ធជាអ្នករៀបចំទុកដាក់សន្សំនោះប្រពសម្បត្តិនិងសេចក្តីសុខប្រកបជាកើតមានឡើងសុភាសិននេះបានផ្ដល់តម្លៃដល់ស្ត្រីក្នុងការរួមចំណែកកសាងសង្គមគ្រួសារមួយឲ្យមានសុភមង្គលបំផុតបើសូមមើលសេចក្តីអធិប្បាយរបស់ខ្ញុំមកដូចតទៅជាការប៉ុណ្ណានៅពីក្រោយភាពជោគជ័យរបស់បុរសមិនអាចខ្វះការចូលរួមរបស់ស្ត្រីបានឡើយយ៉ាងណាមិញនៅក្នុងសង្គមគ្រួសារក៏យ៉ាងដូចនោះដែរប្តីជាអ្នកគ្រប់គ្រងរីឯប្រពន្ធជាអ្នកជួយសន្សំនិងថែរក្សាបើភរិយានោះគិតតែលេងល្បែងឬចាយប្រាក់ខ្ជិះខ្ជិលមិនយកចិត្តទុកដាក់នោះក៏គ្មានសុភមង្គលឡើយសំដោយសុភាសិតមួយតែងពោលថាសំឡោឆ្ងាញ់ដោយសារគ្រឿងគ្រួសាររុងរឿងដោយសារប្រពន្ធតើសុភាសិតនេះបង្កប់នៅឧត្តមមគតិដូចម្តេចខ្លះដើម្បីជាពន្លឺដល់ការបកស្រាយដំបូងគួរយល់នៅពាក្យគន្លឹះជាមុនសិនដូចជាសម្លគ្រឿងនិងគ្រួសារពាក្យថាសម្លគឺជាអាហារដែលគេស្លដោយផ្សំជាមួយនឹងគ្រឿងផ្សំផ្សេងៗរីឯគ្រឿងគឺជាធាតុផ្សំឬគេហៅថាគ្រឿងទេសសម្រាប់បង់ចូលទៅក្នុងសម្លដើម្បីបង្កើនរសជាតិចំណែកឯគ្រួសារគឺជាបណ្ដុំនៃមនុស្សដែលមានសមាជិកបងប្អូនរស់នៅក្រោមដំបូលតែមួយតាមរយៈសុភាសិតនេះគេអាចលើកឡើងបានថាសម្លឆ្ងាញ់ប្រៀបបានទៅនឹងគ្រួសាររុងរឿងរីឯគ្រឿងផ្សំត្រូវនឹងប្រពន្ធក្នុងន័យនេះគេចង់អប់រំថាសង្គមគ្រួសារមួយមានភាពមិនសំទោសមានភាពរីចម្រើនទៅមុខបានមិនមែនមានតែបុរសជាប្តីម្នាក់ឯងទេតែក៏មានការចូលរួមយ៉ាងសកម្មពីភរិយាផងដែរទៅបានពេលបានទៅនឹងសម្លោះឆ្ងាញ់ដោយសារគ្រឿងយ៉ាងដូចនោះដែរជាការប៉ុណ្ណាគេសង្កេតឃើញថាគ្រួសារខ្លះប្តីខំរកស៊ីឡើងចំដាច់ខ្យល់តែប្រពន្ធមិនខំយកចិត្តទុកដាក់សោះទីបំផុតក៏នៅតែក្រត់ដដែលជាក់ស្ដែងនៅក្នុងរឿងមាយើងត្រង់វគ្គចៅមាណពមានប្រពន្ធស្រស់ស្អាតម្នាក់តែនាងនោះមិនចេះសន្សំសន្ចៃខ្ជិះខ្ជាប្រមាថការងារពេលប្តីជញ្ជាត់ត្រីបាននាងបាជាយកត្រីនោះទៅដាក់ក្នុងកញ្ជើធ្លុះទៅវិញទោះរកត្រីបានប៉ុណ្ណាក៏មិនសល់ហើយចៅមានលុបនោះក៏នៅតែក្រដដែលចំណែកសេដ្ឋីក៏បានដូរប្រពន្ធគ្នានឹងចៅមានលុបនារីកញ្ជើធ្លុះនោះក៏ទៅបង្ហិនបង្ហោយសេដ្ឋីរហូតដល់ធ្លាក់ខ្លួនក្ររីឯចៅមានលុបដែលបានប្រពន្ធសេដ្ឋីក៏ចេះតែខំរកស៊ីពីមួយថ្ងៃទៅមួយថ្ងៃជីវភាពក៏កាន់តែប្រសើរជាងមុនហើយក៏បានខ្លាយខ្លួនជាមហាសេដ្ឋីវិញម្ដងបន្ថែមពីនេះតាមរយៈរឿងបុរសនៃសាត្រីក៏បានបង្ហាញឲ្យឃើញថា
ដែលប្រពន្ធមួយគូជាអ្នកនេសាទហើយអ្នកភូមិផងរបងជាមួយតែអំខ្ពើមនឹងអត្តចរិតរបស់ភរិយានឹងជាទីប្រកាន់ឡើយថ្ងៃមួយពេលទៅបងសំណាញ់នាងជាភរិយាដោយគិតថាបានត្រីពេញសំណាញ់ក៏ទៅធ្វើជាជេរបញ្ចោអ្នកជិតខាងកុំឲ្យគេមកសុំត្រីខ្លួនទីបំផុតក៏ត្រូវប្រជាជនខឹងហើយចាប់វាយនឹងដំបងរហូតដល់ទក់សាច់នេះសរបញ្ជាក់ឲ្យឃើញថាគ្រួសារនេះគ្មានការរីកចម្រើនអ្វីឡើយតែប្រពន្ធមាណពនេះមិនចេះរាប់ញាតិមិនចេះថែរក្សាទ្រព្យគិតតែឈ្លោះនឹងអ្នកជិតខាងទីបំផុតខាតប្រយោជន៍ឥតអំពើផ្ទុយទៅវិញអ្វីដែលជាការគាត់ប្រសារនោះគេសង្កេតឃើញថានាងមេត្រីនៅក្នុងរឿងព្រះវេស្សន្តរដែលជាស្នាដៃអក្សរសិល្ប៍ថឹកក្នុងចលនាពុទ្ធនិយមបានលាតត្រដាងឲ្យឃើញថានាងពិតជានារីដ៏ល្អបានរួមចំណែកជួយជ្រោមជ្រែងនៅតាមបម្រើស្វាមីនិងថែរក្សាកូនទាំងពីរជានិច្ចទោះមានការលំបាកយ៉ាងណាក៏ដោយហើយក៏ធ្វើឲ្យគ្រួសារពោពេញដោយសុភមង្គលផងដែរក្នុងនោះទៀតតាមរយៈរឿងរាមកេរ្តិ៍នាងសីតាបានលះបង់ខ្ពស់ចំពោះគ្រួសារទោះបីត្រូវក្រុងរាពណ៍ចាប់យកទៅយ៉ាងណាក៏ដោយក៏នាងនៅតែស្មោះស្ម័គ្រចំពោះព្រះស្វាមីនិងរងចាំឲ្យព្រះរាមមកជួយជានិច្ចនាងនៅតែរក្សាភាពបរិសុទ្ធដដែលទាំងវើនេះបានផ្ដល់នូវគំរូល្អមួយសម្រាប់នារីគ្រប់រូបក្នុងការលើកមុខមាត់និងផ្ដល់កិត្តិយសស្វាមីព្រមទាំងគ្រួសារទាំងមូលឲ្យកាន់តែល្អប្រសើរឡើងសរុបមកនារីពិតជាសំខាន់ណាស់ក្នុងការកសាងគ្រួសារឲ្យកាន់តែចម្រុងចម្រើនឡើងគឺនាងត្រូវតែមានភាពស្មោះត្រង់ចេះថែរក្សាទ្រព្យធនដែលរកបានមិនមានសហាយចោះចោលប្តីទោះយ៉ាងគេសង្កេតឃើញថាមាននាងសីតាយ៉ាងនាងមេត្រីជាគំរូល្អស្រាប់យោងតាមរយៈបំណកស្រាយខាងលើគេអាចវាយតម្លៃបានថាសុភាសិតនេះពិតជាមានឧត្តមគតិយ៉ាងប្រសើរក្រៃលែងដែលមកតែបុរសជាប្តីគួរផ្ដល់តម្លៃស្ត្រីជាភរិយានិងគោរពនាងដូចជាម្ដាយប្អូនស្រីឬបងស្រីរបស់ខ្លួនដោយហេតុថាបើគ្មានស្ត្រីក៏គ្មានការរីកចម្រើនដែរក្នុងនាមជាអ្នកសិក្សាគួរក្រាបយកនៅការអប់រំនៅក្នុងសុភាសិតខាងលើនេះទៅប្រើប្រាស់ឬពិចារណាឲ្យបានល្អិតល្អន់ដើម្បីចូលរួមកសាងជាតិយើងឲ្យកាន់តែមានភាពរុងរឿងជានិច្ចនិរន្តរ៍បាទតធានទៅនឹងវីដេអូសំឡេងតែសេចក្តីនេះដែរប្រសិនបើបងប្អូនសិស្សានុសិស្សឬក៏ប្រិមិត្តអ្នកតាមដានតាមបណ្ដាញ YouTube ទាំងអស់មានចំណល់ឬបញ្ហាតាមនោះអាចចូលមក comment នៅខាងក្រោមវីដេអូនេះបានហើយខ្ញុំបាទនឹងរួមចាំឆ្លើយគ្រប់ពេលវេលាបន្ថែមបន្ទាប់នេះខ្ញុំសូមជូនពរឲ្យអ្នកទាំងអស់គ្នាជាពិសេសនោះគឺសិស្សានុសិស្សប្រឡងជាប់នឹងទទួលបានលទ្ធផលល្អក្នុងការសិក្សាតាមចក្តីបាទអញ្ចឹងកុំភ្លេចអនុវត្តទាំងអស់គ្នាហើយចូល Subscribe នៅក្នុង Channel នេះផងដើម្បីទទួលបាននៅវីដេអូថ្មីទៀតហើយខ្ញុំនឹងព្យាយាមបង្ហោះវីដេអូថ្មីៗទៀតដើម្បីឲ្យបងប្អូនឬក៏មិត្តអ្នកទស្សនាទាំងអស់ទទួលបាននៅកម្រិតថ្មីឬមេរៀនថ្មីៗទាក់ទងនឹងការសរសេរតាមសក្តីបាទសូមអរគុណ